អាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រេចនៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាក្មេងអាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រេចនៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាសំនួរច្រើនហូហើយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ អាយុ13កាំ20ដុល្លារឈានជាងចូលទីក្រុងសម្រេចនៅបងប្រាថ្នាចង់ចាប់ក្តីសម័យចិត្តចង់ជួយគ្រួសារខ្ញុំប្រាប់ម៉ាអើយកុំភ័យកូនមិនដែលខ្លាចនរណាទោះមានគេសើចចំអកក៏កូនមិនអាចត្រឡប់គ្មានពេលណាដេកស្ងប់គ្មានពេលណាបត់លហើយចង់ជួបវាមិនបញ្ចប់ចង់លេងហ្គេមនេះឲ្យចប់ចង់ជីរកកំណប់ចង់ស្វែងរកចម្លើយ Life is hard, life is change ពេលជីវិតនៅលំបាកកុំ complain ជីវិតខ្ញុំមាន standard តាំងពីក្មេងជីវិតតម្រូវឲ្យយើងលេងដូចជា game ទុកតូចតម្រូវឲ្យចេញពីច្រាំងតាន់ខ្លួនក្មេងនៅសម្បូរកម្លាំងយើងត្រូវរែងដូចជាភ្លេង game នេះតម្រូវឲ្យយើងលេងសំលេងតម្រូវឲ្យយើងចេះបត់បែនផែនទីចំនឹងដៃអ្នកកុំចំណែនប្រៀបខ្លួនឯងនឹងក្មេងដតីយើងចេញពីគ្រួសារក្រខ្សត់ផ្ទះក្បែរភ្នំព្រៃគេកូនអ្នកផ្សារយើងអាចរកបានថាជីវិតអញ្ចឹងហើយបានត្រូវតែតស៊ូជីវិតតម្រូវឲ្យគុំរអ៊ូយើង fight ដើម្បីឈ្នះមិនលើកដៃបនព្រះជីវិតនៅលើដៃយើងទាំងមូលទោះយើងបាយគ្នាតែមិននេះរងចេញមកមិនបានលាណាមានកង I used to cry នឹកនៅមកដែរ every night បានលឺសំឡេងក៏ភ្លៀងកាន់តែយំទៀតហើយលោកអើយតើពេលណាជីវិតខ្ញុំបានសចប់ហើយព្រះអើយភាពលំបាកឲ្យខ្ញុំស្គាល់គ្រប់មុខទៀតហើយព្រះអើយជួបបញ្ហាត្រូវតែហ៊ានប្រឈមមកអូនហើយអ្នកអើយបើអ្នកមិនហ៊ានកុំសង្ឃឹមទៅមុខសំនួរច្រើនហូហើយតែខ្ញុំគ្មានចម្លើយទេឬចាំដល់អាយុ40ទើបរកឃើញចម្លើយហ៊ានឈានជើងមកឆ្ងាយដែរមិនជោគជ័យមិនជួបម៉ែប្រាប់ប៉ាផងថាកូនប្រែក្លាយជាមនុស្សធំហើយ។